បាននៅថ្ងៃនេះដែរធនាគារប្រេសិដីកម្ពុជានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាអេអឹមខេបានសហការគ្នាក្នុងការផ្តល់ភាពងាយស្រួលជូនទៅដល់អតិថិជនក្នុងការប្រើប្រាស់បាននៅអេធីអឹមក៏ដូចជាការប្រើប្រាស់ទៅលើវីសាអនុពន្ធរបស់ខ្លួននៅក្នុងការដកប្រាក់តាមរយៈម៉ាស៊ីនអេធីអឹមនៅទូទាំង 25 រាជធានីក្រុងហរិញ្ញវត្ថុនៃគ្រឹះស្ថានមីក្រូហរិញ្ញវត្ថុ លោកតូចចៅជេកប្រធាននាយកប្រតិបត្តិនៃធនាគារប្រេសិដីកម្ពុជាបានលើកឡើងថាធនាគារប្រេសិដីកម្ពុជាពិតជាមានសក្តានុពលខ្លាំងដែលបានក្លាយទៅជាដៃគូសហការជាមួយនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ហើយកិច្ចសហប្រតិបត្តិការមួយនេះគឺជាយន្តសាស្ត្ររបស់ស្ថាប័នទាំងពីរដែលធ្វើឡើងក្នុងគោលដៅដើម្បីពង្រឹងនិងពង្រីកសេវាកម្មរបស់ខ្លួនឲ្យកាន់តែរហ័សងាយស្រួលនិងខិតជិតដល់ដៃអតិថិជន នៅក្នុងការចាប់ផ្ដើមកិច្ចសហការនេះដែរលោកគីបូរ៉ានប្រធាននាយកប្រតិបត្តិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបានលើកឡើងថាគោលបំណងសំខាន់នៃកិច្ចសហការនេះផ្ដោតសំខាន់ទៅលើអតិថិជនជាចម្បងដើម្បីធ្វើឲ្យប្រតិបត្តិការសេវាកម្មហិរញ្ញវត្ថុតាមរយៈការដកប្រាក់នៅតាមម៉ាស៊ីន ATM របស់ស្ថាប័នទាំងពីរបានងាយស្រួលមានប្រសិទ្ធភាពនិងចំណេញពេលវេលាយើងនៅតែបន្តពង្រីកនិងពង្រឹងសក្តានុពលការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានកាន់តែទូលំទូលាយនិងបំពេញតម្រូវការអតិថិជនតាមរយៈការចាប់ដៃគូសហការជាមួយស្ថាប័នដែលមានគុណភាពនិងមានកេរ្តិ៍ឈ្មោះដូចជាធនាគារប្រេសិដីកម្ពុជាជាដើម។លោកបានបន្តថាក្នុងបរិបទកូវីដ-19 គ្រឹះស្ថាននៅតែបន្តបោះជំហានទៅមុខតាមការបង្កើតឲ្យមានអ្នកផលិតផលនិងសេវាកម្មថ្មីៗដើម្បី